នេះព្រះអង្គឈ្នះមារព្រះអង្គឈ្នះមារបាទកញ្ញាក្អែកអំណាកទូតព្រៃកញ្ញាក្អែកកទូតព្រៃណាគឺជាសាច់បញ្ញាតែមកនេះអ្នកក្អែកកទូតព្រៃអើយក្រណាស់ណានិយាយទៅកទូតព្រៃមានអញ្ចឹងរបស់គេណាគ្រប់7អង្គគ្រប់7អង្គបាទអញ្ចឹងមកវីដេអូថតឲ្យហើយនេះក្លំស្នៅក្លំស្នៅណាក៏ចាយឆ្នាក់ព្រះអង្គកំចាយឆ្នាក់ណាបាទព្រះអង្គកំចាយឆ្នាក់បាទហើយចុះនេះបាទទន្ទ្រានខេតណាព្រះអង្គប្រោះអភ័យណាទន្ទ្រានប្រហែលទូចណាទូចណាបាទទន្ទ្រានខេតនេះអាបញ្ញាក្អែកផ្ពលជូណាបែកក្អែកផ្ពលជូណាព្រះអង្គឈ្នះមាសដែរព្រះអង្គឈ្នះមាសបញ្ញាក្អែកផ្ពលជូបាទនេះស្នៅណាបញ្ញាក្អែកស្នៅណាតាបាទហើយអោមួយទៀតពូពេហ្នឹងវារបោបាទបញ្ញាក្អែកស្នៅនេះក្លំ7ណាប្រាក់នេះក្លំ7បាទណាទីក្លំចេកក្លំចេកណាព្រះអង្គខ្វាងក្លំចេកហើយនេះស្ដៅព្រះអង្គប្រោះអភ័យណាស្ដៅណាបញ្ញាក្អែកស្ដៅដែរហ្មងបាទនេះបញ្ញាក្អែកក្រងដោះលើងក្រងណាបញ្ញាក្អែកអង្គក្រងដោះលើដើមមកក្រងហើយណាមានបញ្ញាក្អែកទៀតអ្នកមើលហើយគាត់មកនឹងនេះបាទកពុះដើមច្បាស់ណាកពុះដើមច្បាស់បាទបងប្អូនធំចង់ជៀវមិនក៏បានដែរណាមកខ្សែនេះបាទដៃសេងណាដើមរិស័យដោះលើដើមឈើណាដើមរិស័យដោះលើដើមឈើហើយមានបញ្ញាក្អែករិស័យទៀតនិយាយទៅគ្រប់ហ្មងគ្រប់ហ្មងណាគ្រប់យ៉ាលោកកូនដាក់ជើងអត់បានទេពុតតិចព្រះឡំជើងដាក់ឯនៅនឹងណាចែកជូនណាចែកជូនបងប្អូនទស្សនាមើលលេងណាចង់ជឿក៏ជឿទៅបាទចង់ជឿអង្គអីក៏អង្គទៅបាទអាចរៀបបានគ្រប់អង្គអត់អីអរគុណណារៀបបានគ្រប់